السلام عليكم ورحمة الله وبركاته អបណ្ដាស្ត្រីទាំងឡាយជាទីគោរពរាប់អានចូលជ្រាបថាប្រសិនបើស្ត្រីនោះសាឡាត5ពេលហើយបោះនៅក្នុងខែរ៉ាម៉ាដានហើយរក្សានៅប្រដាប់ភេទរបស់នាងហើយស្ដាប់បង្គាប់តាមស្វាមីរបស់នាងអល់ឡោះស៊ុបហានហ៊ូវ៉តាអាឡានឹងឲ្យនាងចូលឋានសួគ៌នៅធ្វើមួយណាដែលនាងពេញចិត្តដោយគ្នានោះដែរនបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏បានបន្លាចយ៉ាងខ្លាំងក៏បានគំរាមយ៉ាងខ្លាំងដល់បណ្ដាស្ត្រីទាំងឡាយណាដែលធ្វើអាក្រក់ចំពោះស្វាមីរបស់នាងដូចជាមានការរីកាពីមូអាសប៊ីនជាបលរ៉ាឌីអាឡោះអានហូក៏បាននិយាយថានបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏បានមានប្រសាសន៍ថាឡាទូស៊ីអ៊ីមរ៉ាតុនហ្សោជាហាហ្វីឌុនយ៉ាមានស្ត្រីណាឡាយដែលធ្វើអាក្រក់ចំពោះស្វាមីរបស់នាងនៅក្នុងលោកីនេះអ៊ីឡាកាលាត់ហ្សោជាទូហ៊ូមីនអលហុរអ៊ែនលើកឡើងតែភរិយារបស់គាត់ដែលជាទេពអប្សរនោះគឺនិយាយថាកាតាលាគិលឡាសូមឲ្យអល់ឡោះស៊ុបហានវតាឡាដាក់បណ្ដាសាអនេវ៉ាអ៊ីនណាម៉ាហ៊ូវ៉ាអ៊ិនដកីតាខីលុនហើយពិតប្រាកដណាស់គាត់មានន័យថាស្វាមីរបស់នាងនៅក្នុងលោកីយ៍នេះគ្រាន់តែជាភ្ញៀវប៉ុណ្ណោះយូស៊ីគូអៃយូហ្វារីកាគីអ៊ីឡេណាគាត់ចិត្តបែកបាក់នាងគាត់ចិត្តស្លាប់ហើយចូលឋានសួគ៌ទៅរកពួកយើងឆាប់ឆាប់ហេតុនេះរៀបការដោយអតិរមីស៊ីនៅក្នុងហេតុនេះដែរគឺជាដលីលគឺជាបតាំងបញ្ជាក់ថានបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏បានប្រមានឬក៏បន្លាចទៅដល់បណ្ដាស្ត្រីណាដែលធ្វើអាក្រក់ចំពោះស្វាមីរបស់នាងទាំងពាក្យសម្ដីនិងកាយវិការហើយនៅក្នុងហាទីសនេះដែរគឺបញ្ជាក់អំពីការមើលឃើញរបស់អ្នកដែលនៅឋានលើនៅទង្វើរបស់មនុស្សលោកទាំងឡាយហើយនៅដូចគ្នានោះដែរនៅក្នុងហាឌីសនេះគឺបញ្ជាក់ឬក៏បង្ហាញប្រាប់ថាទេពអប្សរគឺមានការប្រច័ណ្ឌទៅលើបណ្ដាស្វាមីស្វាមីរបស់ស្ត្រីនៅក្នុងលោកីយ៍នេះវ៉ាសល្លឡោះអាឡានាប៊ីណាមូហាំម៉ាត់